ភ្ញៀវទេសចរឃើញមានលំហូរជាបដាបដាហើយទោះបីជាមិនទាន់បានដូចពេលមុនក៏យើងឃើញថាសញ្ញាវិជ្ជមានដែរដែលជាការកត់សម្គាល់ក្រោមការដឹកនាំរបស់ឯកឧត្តមជារដ្ឋមន្ត្រីក្រសួងទេសចរមួយវិញទៀតតកតងទៅនឹងបើទោះបីជាបញ្ហាព្រំដែនកម្ពុជាថៃក៏ដោយប៉ុន្តែអ្វីដែលយើងគួរចាប់អារម្មណ៍គឺបញ្ហាវិបត្តិសេដ្ឋកិច្ចជាសកលហើយបញ្ហាសង្គ្រាមនៅមជ្ឈមបូព៌ាអីជាដើមដែលធ្វើឲ្យភ្ញៀវទេសចរដ៏ធំភ្ញៀវអន្តរជាតិទេសចរដ៏ធំដែលតទៅនឹងប៉ែកអឺរ៉ុបចាអាដាមនៅតែមិនទាន់មានលំហូរអីច្រើនដែលតាមការរំពឹងទុកទេអាដាមមានវិធីសាស្ត្រអីឬក៏យុទ្ធសាស្ត្រអីដើម្បីកៀរគរភ្ញៀវឬទាក់ភ្ញៀវទាំងអស់នោះមកជាបន្ទាន់ដូចថាយុទ្ធសាស្ត្របន្ទាន់ដែលយើងចាំបាច់ត្រូវតែធ្វើនៅក្នុងអំឡុងពេលនឹងដើម្បីទាញពួកគាត់ជាពិសេសប៉ែកខាងអឺរ៉ុបហ្នឹងឲ្យមកកម្ពុជាឲ្យបានច្រើនជាអតិបរមាដែលយើងពឹងទុកព្រោះយើងមានលក្ខខណ្ឌច្រើនហើយសម្រាប់កាត់បន្ថយជាក់ស្ដែងដូចជាគោលនយោបាយលើកលែងទឹកតការរបស់ចិននេះក៏ភ្ញៀវចិននេះក៏នឹងចាប់ផ្ដើមនៅថ្ងៃទី15មិថុនានេះដែរទន្ទឹមគ្នានឹងតើប៉ែកអឺរ៉ុបវិញតើឯកឧត្តមមានអីជាយុទ្ធសាស្ត្របន្ថែមដើម្បីទាញគាត់មកទន្ទឹមគ្នានឹងដែរទេ បាទសូមអរគុណណាស់អឺពាក់ព័ន្ធនឹងបញ្ហានេះអឺភ្ញៀវទេសចរនៅក្នុងដំណាក់កាលនេះគ្រប់ប្រទេសទាំងអស់គឺមាននិន្នាការថយចុះបាទដោយសារដូចខ្ញុំបានបញ្ជាក់ពីខាងដើមយើងមានបញ្ហាប្រឈមច្រើនហើយជាពិសេសគឺវិបត្តិសេដ្ឋកិច្ចសកលហើយនឹងសង្គ្រាមនៅមជ្ឈមបូព៌ាដែលធ្វើឲ្យមានវិបត្តិធម្មពលតម្លៃប្រេងឡើងថ្លៃធ្វើឲ្យសម្បត្តិយន្តហោះឡើងថ្លៃធ្វើឲ្យក្រុមហ៊ុនដឹកជញ្ជូនគ្រប់ប្រភេទជួបប្រទះឧបសគ្គហើយកាត់បន្ថយជើងធ្វើដំណើរជើងហោះហើរលាក់នឹងលាក់ហើយភ្ញៀវទេសចរក៏វាថារឹតបន្តឹងខ្សែក្រវ៉ាត់ខ្លួនឯងបាទមិនសូវធ្វើដំណើរហើយជាការពិតណាស់ថាចំពោះសំណួរថាតើប្រឈមនឹងបញ្ហាទាំងនេះតើយើងមានយុទ្ធសាស្ត្រអ្វីបាទក្រសួងទេសចរដែលជាសេនាធិការផ្ទាល់របស់រាជរដ្ឋាភិបាលនេះលើវិស័យទេសចរនេះគឺបាននឹងកំពុងតាមដានស្ថានភាពទាំងជាតិទាំងស្ថានភាពតំបន់ទាំងកម្រិតសកលយ៉ាងយកចិត្តទុកដាក់យើងសិក្សាហើយយើងប្រមើលអំពីផលប៉ះពាល់ហើយយើងក៏បាននឹងកំពុងដាក់ចេញនៅយុទ្ធសាស្ត្រដើម្បីយើងជំនះឲ្យបាននៅឧបសគ្គទាំងនឹងបង្កើនភាពធន់របស់យើងអញ្ចឹងឧទាហរណ៍ថារាជរដ្ឋាភិបាលអនុញ្ញាតឲ្យមានការលើកលែងទិដ្ឋាការសម្រាប់ជនជាតិចិននេះជា incentive មួយបាទក្រៅពីហ្នឹងគឺយើងក្រសួងទេសចរបានបើកយុទ្ធនាការទស្សនាកម្ពុជារដូវកាលបៃតងសម្រាប់ឆ្នាំទី2បាទហើយពាក់ព័ន្ធនឹងនឹងក្រសួងទេសចរជាមួយវិស័យឯកជនក៏បានសិក្សាដើម្បីធ្វើពិពិធកម្មបាទទីផ្សារបាទយើងទៅចាប់យកបាទទីផ្សារពីបណ្ដាប្រទេសផ្សេងផ្សេងឧទាហរណ៍ដូចនៅអឺរ៉ុបឧទាហរណ៍ដូចនៅអាស៊ីកណ្ដាលបាទឬក៏នៅឥណ្ឌាលក្ខណៈលក្ខកន្លែងណាក៏ដោយនៅអូស្ត្រាលីនៅញូហ្សេឡង់កន្លែងណាដែលយើងមើលឃើញអ្វីដែលយើងបានត្រៀមអ្វីដែលយើងបានបង្កើតភាពតាក់ទាញយើងគឺថាទាំងក្រសួងទាំង CTB បាទយើងមានអង្គភាពយើងមានក្រុមប្រឹក្សាពិបាលសិក្សាទីផ្សារយើងហៅ CTB ហ្នឹងជាមួយនឹងវិស័យឯកជនគឺយើងចែកគ្នាចេញដំណើរទៅគ្រប់ទិសទីទាំងអស់ដើម្បីពួកដើម្បីចាប់យកពួកគាត់សម្របសម្រួលធ្វើកញ្ចប់ទស្សនកិច្ចរួមជាមួយពួកគាត់ដើម្បីតាក់ទាញឲ្យភ្ញៀវទេសចរទីផ្សាររបស់គាត់ហ្នឹងចូលមកទស្សនានៅកម្ពុជាបានកាន់តែច្រើនខ្ញុំគិតថាទាំងអស់នេះគឺគឺគឺជាយុទ្ធនាការមួយដែលក្រសួងទេសចរបានហៅថាការយុទ្ធនាការនៃការចាក់ទឹកថ្លាចូលទៅក្នុងទឹកល្អក់ណាចាក់ទឹកថ្លាចូលទៅក្នុងទឹកល្អក់គឺតោះតែយើងធ្វើបែបនេះទើបយើងអាចបង្កើនភាពធន់របស់យើងហើយយើង អាចទប់ទល់បានជាមួយនឹងវិបត្តិផ្សេងផ្សេងៗដែលតែងតែកើតឡើងជាយថាហេតុ។